បាទសួស្តីបងប្អូនអ្នកគ្នាបាទមកឥឡូវយើងមកអត់មើលរង្វាន់បាទភេសជ្ជៈឆាំពៀនហើយនឹង Gansbert អូយ Gansbert ឆាំពៀនហើយនឹង Work បងប្អូននេះឃើញហ៎បាទនឹងបងប្អូនតោះឥឡូវយើងតាមដានមើលបាទនេះបងប្អូនបាទ Work ដឹងតែត្រូវ 100% ឯងបងប្អូននេះឃើញហ៎យ៉ាណោមមកហ្នឹងបងប្អូននេះឃើញហ៎បាទមើលឆាំពៀនសិនមើលឆាំពៀនត្រូវពីក្រោយទៀតនេះត្រូវពីក្រោយបាទតោះឥឡូវយើងចាប់ដើមអត់បងប្អូនណាអត់អត់ឆាំពៀនមុនសិនបងប្អូនជួយម៉ាស់មានអ្នកគោះច្រើនណាអ៊ូជួយម៉ាស់អរគុណយកបានណាមកកប៉ងឲ្យណាវីនពីអ្នកតៃបីដាក់ម៉ាក់ឥឡូវយើងគោះអឺ work ម្ដងបងប្អូនបាទ work ម្ដងបងប្អូនចាំមើលបាទថាត្រូវឬខុសបងប្អូនណាចាំមើល1 2 3អរគុណបងប្អូនអរគុណ